សួស្តីអ្នកនរទាំងអស់គ្នានេះខ្ញុំហាត់សភៅតិចនេះនៃការហាត់សភៅមិនអ្នកគ្រប់គ្នាទាំងអស់បើនិយាយមានលក្ខណៈនៃការហាត់វាខុសគ្នាអញ្ចឹងណាតែខ្ញុំសូមផ្ដល់មតិយោបល់ខ្លះតទៅនឹងក្នុងការហាត់សភៅយើងត្រូវចាំថា hero ពេលដែលយើងត្រូវហាត់សភៅយើងត្រូវរកកន្លែងណារៀងស្ងាត់ណាហើយទើបយើងហាត់បានល្អហើយមួយទៀតតទៅនឹងទីតាំងមួយចំនួននេះដូចជានៅជូសិតនេះសម្រាប់ហាត់អូខេហាត់ឡើងដូចគ្នាកន្លែងនេះអូខេខ្ញុំហាត់កន្លែងនេះ SM ហើយនៅ Delhi នេះមានហាត់កន្លែងនេះខ្ញុំជំនាញនេះឃើញគេហាត់កន្លែងនេះក៏មាននៅប៉ាអឺមអីនេះហាត់កន្លែងនេះអូខេនៅណាទៀតនៅ BS ហាត់កន្លែងនេះហើយសម្រាប់ប៉ា BS ដែលខ្ញុំធ្លាប់លេងខ្ញុំហាត់ខ្លាញ់នេះតាយធីមនៅឲ្យដូ PK ទៅពលលឿងដល់អាយធីមចាញ់អស់ភាគរយកប់ភេកកបទុះដែរតែនេះខ្ញុំធ្លាប់ហាត់មិនហាត់តែមកហេរ៉ូឯងខ្ញុំហាត់ចាន់ហេរ៉ូឲ្យខ្ញុំលេង BS ខ្ញុំហាត់ហ្នឹងហើយបាក់យ៉ាងខ្ញុំអត់ស្គាល់ទេអូខេហើយសៀងយ៉ាងដូចជាមានហាត់ឡាញ់នេះណាហើយកន្លែងខ្ញុំហាត់នេះវាជាលក្ខណៈទូទៅហើយវាមានមនុស្សចាញ់ចូលប៉ុន្តែគ្រាន់ថាការហាត់សភៅចំពោះខ្ញុំណាជាបាត់ពិសោធន៍ទេយើងត្រូវចំណាំហេរ៉ូយើងតើហេរ៉ូយើងនៅពេលដែលហាត់យើងដាក់យើងប្រើអីគេអមថាយើងប្រើកូន8យើងប្រើកូន8ហាត់ខូចមិនខូចលវ៉ាល់ខូចមិនអញ្ចឹងមានន័យថាហេរ៉ូយើងវាអត់ស័ក្តិសមជាមួយការប្រើកូន8ទេអញ្ចឹងព្យាយាមយកកូន4មកប្រើណាហើយមូលហេតុអីដែលខ្ញុំហ៊ាននិយាយថាអញ្ចឹងមូលហេតុដែលខ្ញុំហ៊ាននិយាយថាអញ្ចឹងដោយសារចេះទេដោយសារហេរ៉ូមុនដែលខ្ញុំធ្លាប់លេងខ្ញុំហាត់អាជីលមុនឯងខ្ញុំហាត់អាជីលមុនខ្ញុំប្រើគុណ8ខ្ញុំប្រើខូចខ្ញុំចេះស្ងោចំដាក់គុណ8មិនក៏ខូចហើយខ្ញុំអាចព្យាយាមទៅប្រើគុណ4វិញគ្រាន់តែប្រើគុណ4ភ្លាមសភៅចាប់ដើមឡើងមិនល្អអាជីលមុនចាប់ដើមលេងខូចអញ្ចឹងនេះជាការរីកមិនទេនៅពេលដែលហេរ៉ូយើងហាត់ដាក់គុណ8ហាត់ខូចយើងប្រើគុណ4វិញណាហើយបើសិន PK ធម្មតាយើងហាត់តឡើងមិនទេហេរ៉ូនឹងយើងចំណាំអញ្ចឹងថ្ងៃក្រោយពេលយើងហាត់ម្សាទៀតយើងដូរ PK ទៅ PK ផ្សេង PK ដែលគេហាត់ឡើងចុងកាគេលឿងណាហើយចេះស្អាតដូចហេរ៉ូនេះចឹងអានេះហេរ៉ូនេះខ្ញុំចាប់ផ្ដើមធ្វើការហាត់ប៉ុន្តែខ្ញុំមិនដឹងមិនដែរព្រោះហេរ៉ូនេះខ្ញុំមិនដែរលេងទេប៉ាក់ file CVID នេះណាឥឡូវខ្ញុំតែធ្វើការ start ហាត់បានប្រហែល level ទេប្រហែល8 level អូខេឥឡូវយើងចាំមើលទាំងអស់គ្នារហូតដល់ចប់ខ្ញុំធ្វើការ record បន្តទៀតថាវាបានប្រហែលនេះជាកន្លែងថ្មីដែលខ្ញុំហាត់ហ្នឹងខ្ញុំមិនដែរមកហាត់ឡើយហ្នឹងឯងឥឡូវសាកមើលទាំងអស់គ្នាអូខេហើយចាំមើលដល់ចប់វាបានប្រហែលនេះខ្ញុំប្រើគុណ4នេះដោយសារខ្ញុំលេង EZ1 ខ្ញុំហាត់ដាក់គុណ8ខ្ញុំហាត់ខូចមកភាគរយអត់ភាគរយលវែលខ្ញុំហាត់ខូចពីរក្បាលអាសភៅគេហ្វ្រីឲ្យខូចទាំងពីរអញ្ចឹងមានថាគុណ8អត់ស័ក្តិសមជាមួយនឹងហេរ៉ូហ្នឹងឯងអញ្ចឹងខ្ញុំប្រើគុណ4ដោយហេរ៉ូនេះខ្ញុំអត់ធំស័ក្តិគុណ8ទេខ្ញុំស័ក្តិគុណ4វិញចាំមើលវាដើរអត់ចាំមើលវាដើរចាំមើលវាបានប្រហែលភាគរយអូខេឥឡូវយើងចាំមើលទាំងអស់គ្នាណាចាំមើលដល់ចិត្តចប់ខ្ញុំនឹងរីខອດបន្តទៀតចាំមើលវាបានត្រឹម6 7 level ខ្ញុំនឹងចាប់តាមបើគ្នាយើងមើលអូខេអូប្រូនេះបន្តពីការហាត់រយៈពេលប្រហែល3 4 5ម៉ោងមកនេះយើងបានសភៅយើងដល់វគ្គចុងចប់ហើយប៉ុន្តែគ្រាន់ខ្ញុំប្រាប់អញ្ចឹងសភៅនេះជាក្បាលទី1ឯងដែលខ្ញុំហាត់ណាដោយសារប៉ានឹងខ្ញុំមកដល់លេងដែរជាលើកទី1ហើយហើយភាគរយក៏មិនជាល្អបានដែរប៉ុន្តែដូចខ្ញុំរីកមិនអញ្ចឹងបើសិនជាករណីពេលហ្នឹងយើងហាត់ដាក់កូន8អត់ល្អទេយើងដាក់កូន4ទៅតែបើសិនជាករណីល្អដែរអាហ្នឹងវាអាចមកភាគរយសភៅអញ្ចឹងណាហើយនេះឥឡូវបាន 98% វាផ្ទុះភេកបាន4ភេកដែរចាំវាល្អដែរហើយភាគរយទី3ជាសភៅ YCD ដែលត្រូវការក៏បាន 81%អញ្ចឹងបើសិនជាករណីដល់កៅ9ផាច់អាចបាន82ឬក៏អាចបានត្រឹម81នឹងឯងបើថាគាត់ថាវាបានភេកហើយបើសិនជាករណីខ្ញុំហាត់សភៅបច្ចិតមួយក្បាលទៀតខ្ញុំនឹងហាត់ប្រើគុណ4ព្រោះនេះដោយសារកាលពី5 level ហ្នឹងខ្ញុំបានប្រើច្រឡំដៃដាក់គុណ8ដល់ពេលអញ្ចឹងទៅខ្ញុំដូរមកដាក់គុណ4វិញផាច់វាអាច error កន្លែងហ្នឹងតិចអញ្ចឹងណាហើយរងការហាត់ខ្ញុំហាត់នៅកន្លែងហ្នឹងវាផ្ទុះភេកល្អកន្លែងហ្នឹងសម្រាប់ខ្ញុំយកភេក
អរគុណអ្នកនរគ្នាបានទស្សនាវីដេអូនេះ bye bye